បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនិយាយលម្អិតតាក់ទងជាមួយនឹងក្បាលជ្រោយដីនេះណាបាទនេះគេហៅក្បាលជ្រោយដីក្បាលជ្រោយដីគឺខុសពីក្បាលឆាយត្រង់កង់នេះកង់ឆាយវាដូចកង់កយន្តយើងព្យួរដីអញ្ចឹងប៉ុន្តែបើកង់ស្រួចស្រួចអញ្ចឹងយើងហៅថាក្បាលជ្រោយដីឬក្បាលសាប់ដីឬក្បាលសើយដីអញ្ចឹងណាអាហ្នឹងភាសារបស់វាគឺសំដៅលើឧបករណ៍តែមួយទេណាមានសាប់ដីជ្រោយដីហើយនឹងសើយដីបាទឬក៏ចិញ្ច្រុំដីអញ្ចឹងគឺគេចង់សំដៅលើឧបករណ៍ដែលយើងចិញ្ច្រុំដីឲ្យវាធូរណាឲ្យធូរដីអញ្ចឹងអានេះចង់ជម្រាបជូនបងប្អូនថានេះគឺលេខ28នេះប្រភេទដងធំណាបាទហើយបើបងប្អូនថាម៉ាស៊ីនខ្ញុំដងតូចអញ្ចឹងយើងមានប្រភេទដងតូចដែរលេខ26ប៉ុន្តែបើសិនជាបងប្អូនថាខ្ញុំអត់ស្គាល់ទេអត់ដឹងម៉ាស៊ីនខ្ញុំដងតូចឬដងធំអាហ្នឹងទី1អាចថតឲ្យអ្នកលក់មើលណាអាចថតម៉ាស៊ីនមកបាច់អត់មានលេខទេអាហ្នឹងមានលេខមើលឯថតម៉ាស៊ីនទាំងមូលមកតួហ្នឹងមកគេមើលគេដឹងហើយអ្នកគេចំណាប់ប្រើក៏គេមើលតាមរូបថតគេស្មានដឹងថាវាលេខ26ឬលេខ28ណាបាទអាហ្នឹងតាក់ទងជាមួយហ្នឹងលេខនេះហើយបើសិនជាករណីទិញទៅដាក់ទៅអត់ត្រូវដាក់ទៅឡុងឬដាក់ទៅចង្អៀតអាហ្នឹងយើងអាចសុំអ្នកលក់ដូរទៅណាដូរបើថាយើងដាក់ទៅ28អាឡុងយើងសុំដូរលេខ26មានអីណាអ្នកលក់គេដូរបានដែរអញ្ចឹងមួយទៀតអ្វីដែលខ្ញុំចង់និយាយហ្នឹងមានបងប្អូនចឹងឆ្ងល់ច្រើនតាក់ទងមួយការពវល់នេះគាត់ថាម៉េចក៏ពវល់អានឹងអត់វិលអាការដែលចេញអានេះដំបងបងប្អូនប្រហែលជាក្នុងអំឡុងមុនកូវីដមុនសម័យកូវីដបងប្អូនយើងឲ្យតែគាត់យកទៅគាត់ពវល់តែពវល់អត់នេះគាត់រៀងភ័យគាត់តាក់ទងមកយើងវិញថាអឺបងមិនបងដាក់អាកាំងឲ្យខ្ញុំអញ្ចឹងខ្ញុំថាមិនដឹងកាំងថាគាត់ថាកាំងព្រោះពវល់អត់វិលកាំងវិលអត់វិលទេកាំងអាហ្នឹងចឹងជំរាបជូនបងប្អូនថាយើងអត់ពវល់វាអញ្ចឹងវិលទេអាហ្នឹងអ្នកកង់វាពវល់អត់មានរុញកើតទេអាហ្នឹងណាតលតែយើងដាក់ចូលម៉ាស៊ីនហើយយើងប្រឆេះម៉ាស៊ីនហើយរោក្រាទៅបានវាវិលណាបាទព្រោះស្ពឺវាកន្លែងនេះវាដូចប៉ុងឡានអញ្ចឹងកន្លែងហ្នឹងបងប្អូនដូចប៉ុងឡានអញ្ចឹងអានេះវាវិលចេះដងវាវិលចេះហើយកន្លែងនេះវាតាក់មួយស្ពឺកង់វានេះវាមានស្ពឺវាកន្លែងហ្នឹងបាទអញ្ចឹងអាហ្នឹងចង់ជម្រាបជូនបងប្អូនថាតាក់តងមួយការពវល់លេងគឺអត់វិលទេតលតែយើងដាក់ចូលម៉ាស៊ីនណាបាទហើយមួយទៀតតាក់ទងជាមួយនឹងការថែទាំនេះនេះបងប្អូនណាអានេះគឺសម្រាប់ដាក់ខ្លាញ់គោប៉ុន្តែបងប្អូនយកទៅប្រើគឺអត់ចាំបាច់ដាក់ភ្លាមភ្លាមទេព្រោះក្នុងនេះវាមានស្រាប់ហើយវាមានខ្លាញ់ចិញ្ចឹមស្រាប់ហើយប៉ុន្តែការប្រើប្រាស់ទៅថ្ងៃក្រោយណាការប្រើប្រាស់ទៅថ្ងៃក្រោយយើងអាចឆែកមើលគីឡូវាស្ងួតអាកលេវាខាងក្នុងហ្នឹងវាអាចធ្វើឲ្យសឹកធ្វើវាឆាប់ខូចណាបាទអញ្ចឹងការប្រើប្រាស់4 5ខែយើងអាចដោះនេះចៅតាន់មកដោះឆ្នុកវាហើយច្បាច់ខ្លាញ់គោចូលខ្លាញ់គោយើងដាក់ចូលថង់ក្តិចអាចុងថង់បន្តិចមកយើងបាញ់បញ្ចូលឬក៏ស្រាងក៏បានដែរណាបាទអញ្ចឹងនេះតាក់ទងមួយការថែទាំវាហើយមួយទៀតតាក់ទងជាមួយនឹងនេះបើសិននៅក្នុងករណីដីបបងប្អូនរៀងរឹងឬស្មៅរៀងច្រើនណាអាចមានប្រភេទវល្លិស្មៅដែលវល្លិអញ្ចឹងណាវាអាចនឹងវ័នវាអាចនឹងតាក់ដូច្នេះដើម្បីងាយស្រួលប្រើប្រាស់ក្នុងករណីស្មៅបែបហ្នឹងនិងដីបែបហ្នឹងយើងអាចឆាបអានេះឆាបឲ្យវាមុតណាប៉ុន្តែបើសិនជាដីបងប្អូនដីខ្សាច់បងប្អូនខ្ជិលឆាបខ្ជិលសលៀងអាហ្នឹងតែប្រើយូរយូរទៅវាសលៀងខ្លួនឯងហើយវាទៅដុសជាមួយដីទៅវាមុតខ្លួនឯងណាបាទតែបើដីខ្លះបងប្អូនតតែឆាបវាណាបាទឬបើដីបងប្អូនរៀងធូរដែរមិនបាច់ធ្វើអីទេគ្រាន់តែយកទៅភ្ជាប់ជាមួយម៉ាស៊ីនគឺប្រើបានតែម្ដងណាបាទអញ្ចឹងនេះយើងហៅថាក្បាលជ្រោយដីក្បាលជ្រុំដីក្បាលសាប់ដីក្បាលសើយដីណាបាទអញ្ចឹងគឺចង់សំដៅលើឧបករណ៍មួយនេះហើយតាក់ទងជាមួយកង់នេះយើងអាចដូរដោះបានណានេះអាចដោះដាក់នៅឧបករណ៍កែច្នៃដតីទៀតដែលបងប្អូនមានជាមួយនឹងដងវានេះកាំវានេះចង់និយាយថាឥឡូវបងប្អូនមានថាសកាយបន្លាយឯឥឡូវមានថាសកាយបន្លាយចង់ប្រើមួយថាសកាយបន្លាយយើងដោះកង់វាអញ្ចឹងមកនេះឃើញទេដោះដោះដោះអញ្ចឹងមកអញ្ចឹងយើងមានថាសកាយបន្លាយកាយប្រកបទយោប្រកបកំពង់ទីបតាមចកាណាអញ្ចឹងយើងដោះកង់វាខាងនេះចេញទៀតមកអត់មានអីបាក់ទេ។ ហើយយើងដាក់ថាសយើងចូលទៅអញ្ចឹងវាវិលបានណាបាទអញ្ចឹងបងប្អូនចង់កែច្នៃដាក់ស្អីទៀតក៏បានអាស្រ័យលើបងប្អូនមានណាព្រោះនេះយើងទិញយកទៅមិនមែនគ្រាន់តែដើម្បីតែឆាយដើម្បីតែជ្រោយទេមិនមែនដើម្បីតែជ្រោយស្មៅទេតែយើងត្រូវការជ្រោយជ្រោយដីយើងជ្រោយទៅយើងត្រូវការប្រើជាមួយនឹងឧបករណ៍ដតីដែលយើងមានយើងប្រើទៅបាទអញ្ចឹងវាចំណេញណាបាទវាពហុមុខងារពហុមុខងារបាទអញ្ចឹងឥឡូវយើងដាក់កង់វិញខ្ញុំដៃមួយចំហៀងខ្ញុំពិបាកណែណែណែអញ្ចឹងសួរថាដៃមួយចំហៀងដាក់កើតអត់ដាក់កើតខ្ញុំតឡើងដល់តថាសកាយបន្លាយខ្ញុំប្រើតែដៃមួយចំហៀងណាបាទនេះឃើញទេអញ្ចឹងយើងសោកវាចូលបាទបាទសំទោសបងប្អូនបាច់ដាក់ទេចាំបិទកាមេរ៉ាចាំដាក់ទៅបាទកុំឲ្យបាក់ណាកុំឲ្យយូរការបើដាក់វាអត់ត្រូវបាទដោយសារយើងដៃមួយជាហៀងបាទមួយកាន់កាមេរ៉ាមួយដាក់អញ្ចឹងវាអញ្ចឹងអូភ្លេចជំរាបជូនបងប្អូនមួយទៀតតកតងជាមួយនឹងតម្លៃណាតម្លៃមួយ25ដុល្លារសេវា1ដុល្លារសេវាតាមខេត្តណាបាទ25ដុល្លារសេវា1ដុល្លារអញ្ចឹងនេះឃើញទេបាទអញ្ចឹងយើងដាក់បានណាត្រូវការអាហ្នឹង Telegram មានក្នុង profile ណាបងប្អូនចូល profile មិនឃើញ Telegram នៅ caption យើងអត់អាចដាក់លេខទូរស័ព្ទហើយដាក់តម្លៃបានទេតែយូរយូរទៅ TikTok វាធ្វើ account របស់យើងហ្នឹងខូចអីអញ្ចឹងដើម្បីរក្សា account របស់យើងឲ្យមានសុខភាពល្អប្រើប្រាស់បានយូរគឺយើងអត់ដាក់ច្បាស់ច្បាស់ទេបានថាយើងលក់ប៉ុន្តែកុំឲ្យ TikTok វាដឹងថាយើងលក់តែវាដឹងយើងលក់ហ្នឹងវាធ្វើទុកយើងណាដើម្បីឲ្យយើងចំណាយលុយអញ្ចឹងបើយើងមិនចង់ចំណាយលុយលើ TikTok ច្រើនទេយើងលក់ដោយកុំឲ្យគាត់ចាប់អារម្មណ៍ថាយើងលក់អញ្ចឹងណាបងប្អូនចង់ជម្រាបជូនអញ្ចឹងបាទអញ្ចឹងអរគុណ។